មើលនោះអត់មានពេទេគាត់មានពេទេរវល់ណាស់មើលបើកឡានបារាញ៉ាំបាយបារាបងអូនឆ្លៀតហ្នឹងឆ្លៀតញ៉ាំណាបើមិនឆ្លៀតអញ្ចឹងការងារគាត់ច្រើនការងារគាត់ច្រើនណាស់បងអើយមានណាការងារដូចខ្ញុំទេហើយណាបានធ្វើប្រពន្ធមិនដឹងសំណាងមកមកគ្រប់ជាតិនេះសំណាងប្រុសសំណាងហ៎តែលុយអត់ដឹងនៅណាទេតែបាយខ្ញុំបងអូនខកបងទៀមសាមញ្ញណាហើយមិត្តភក្តិគាត់មកពីសពតោះពីសពខ្ញុំទៅយើងចេញពីលក់ដូរមកជើងនាំគាត់ដើរលេងបងទៀមមកគ្រាប់ញ៉ាំបានមួយយូរអត់មានឆ្លៀតអីហោស៊ីអីណាគេថាឆ្លៀតហោស៊ីមកជួមកជួមកបងប្រុសនិងបងស្រីដែលបានខមមិនប្អូនហើយប្អូនក៏សូមអរគុណដែរទី1ប្អូនប្រយ័ត្នហើយពេលសុខភាពតាមផ្លូវបងព្រោះប្អូនក៏ជាមនុស្សខ្លាចដែរហើយណាមួយពេលដែលប្អូនញ៉ាំហ្នឹងគឺដល់មុខផ្ទះហើយបរិយចូលផ្ទះហ៎បងអត់មានឡានមានអីទេដោយសារតែញ៉ាំអញ្ចឹងហ្នឹងព្រោះអីគិតថាសុខភាពដែរហ្នឹងជាពិសេសសុខភាពដោយសារតែមនុស្សយើងបងគ្មាន10ឆ្នាំអីច្រើនដងទេខ្លាចដែរហ្នឹងបងហើយដល់ពេលប្អូនក៏ផុសចឹងណាហើយថ្ងៃមិញមែនដោយសារតើធ្លាប់ញ៉ាំបាយម៉ោង11បងដល់ពេលការងារវារវល់ញឹកពេកក៏ញ៉ាំម៉ោងស្មោះហ្នឹងទៅដោយសារវាញ័រដៃហើយយើងត្រូវទៅដំណើរទៅកន្លែងផ្សេងទៀតថាវាញ័រដល់ពេលអញ្ចឹងសុខចិត្តមកដល់ផ្ទះហ្នឹងដាក់បាយម៉ាត់ហើយបានសុខចិត្តទៅត្រឡប់ទៅវិញអញ្ចឹងអរគុណបងប្រុសបងស្រីទាំងអស់គ្នាបាយបាយ